ជំរាបសួរប្រកមៃបងប្អូនអស់លោកលោកស្រីជាទីគោរពជាទីមេត្រីនៅពេលនេះនាងខ្ញុំនឹងលើកយកអត្ថបទព័ត៌មានសូមចូលរួមរំលែកទុកចាទៅដល់តារាសម្ដែងជើងចាស់អ្នកនាងប៉ែនសុផានីផងពុកមៃបងប្អូនសូមចូលរួមរំលែកទុកផងតារាសម្ដែងជើងចាស់អ្នកនាងប៉ែនសុផានីជួបទុកធំដោយអ្នកម្ដាយជាទីស្រឡាញ់របស់អ្នកនាងបានទទួលមរណភាព ហើយនៅមុននេះបន្តិចមុននេះបន្តិចតារាសម្ដែងជើងចាស់អ្នកនាងប៉ែនសុផានីជួបទុកយ៉ាងក្រៀមក្រំខណៈអ្នកម្ដាយរបស់អ្នកនាងជាទីស្រឡាញ់បានទទួលមរណភាពដោយសារតែរោគគីពីតចានៅលើបណ្ដាញសង្គម Facebook របស់អ្នកនាងបានបង្ហោះសារទាំងទឹកភ្នែកថាម៉ាក់អើយកូនស្ទើរតែទុកទឹកភ្នែកមិនបានទេកូនខ្លោចចិត្តណាស់ ឲ្យកូនធ្វើយ៉ាងម៉េចទៅនេះជាដំណាក់ការចង់ចាចង់ក្រោយហើយម៉ាក់ឈឺកូនឈឺជាងម៉ាក់ទៅទៀតអ្នកនាងបានបន្តទៀតថាម៉ាក់ខ្ញុំគាត់ទទួលមរណភាពហើយគាត់ទៅហើយម៉ាក់អើយគួរបញ្ជាក់ផងដែរថាអ្នកម្ដាយរបស់តារាសម្ដែងជើងចាស់រូបនេះមានជំងឺមហារីកសួតដោយអ្នកនាងធ្លាប់បានប្រាប់ ហើយថាគាត់មានជំងឺនេះប្រមាណជាង10ឆ្នាំមកហើយដំណឹងដ៏សោកសៅមួយនេះបានធ្វើឲ្យមហាជនក៏ដូចជាមិត្តរួមអាជីពចាប៉ិតជាមានការសោកស្ដាយនិងក្រៀមក្រំយ៉ាងខ្លាំងពេលបានទទួលដំណឹងដ៏ក្រៀមក្រំមួយនេះចាឃើញថាប្រិមិត្តពុកម៉ែបងប្អូនចាអ្នកម្ដាយរបស់អ្នកនាងចាគាត់មានជំងឺរលាកសួតចាជាយូរណាស់មកហើយ ចាឃើញថាប្រិមិត្តពុកម៉ែបងប្អូននេះខ្ញុំក៏សូមចូលរួមរំលែកទុកផងដែរចាហើយក៏ចុងក្រោយមានតែអរគុណទៅដល់ប្រិមិត្តពុកម៉ែបងប្អូនដែលតាមទស្សនានិងអត្ថបទឆានែលរបស់នេះខ្ញុំរាល់ថ្ងៃចាសសូមអរគុណសូមជម្រាបលា